Hello, you explorers. Welcome back to our incredible underwater adventure. Today, we have something fantastic for you. We are diving deep into the mesmerizing world of fishes. Our journey begins beneath the crystal clear waters of the ocean. It's a world unlike any other, filled with vibrant colors and curious creatures. Look at these breath-taking coral reefs. They're like bustling cities under the sea, and our fishy friends call them home. And here's our first fishy friend, the starfish. Did you know they come in various shapes and sizes? Some even have more than 5 arms. Now, who can forget the famous clownfish? These little buddies are famous for their friendship with sea anemones. They help each other out in the most incredible way. And look who's here, the seahorse, a true underwater marvel. Did you know they're one of the only species where the males carry the babies? Isn't that extraordinary? Next up, we have the barracuda, the speedster of the sea. These predators are like the Ferrari of the ocean, with their streamlined bodies built for high-speed chases. And now a true giant, the magnificent whale shark. They're the largest fish on Earth, and their sheer size and gentle nature make them truly captivating. Well, there you have it, young explorers. We've dived deep into the incredible world of fishes, from the tiny clownfish to the mighty whale shark. Remember, the ocean is teeming with wonders waiting to be discovered. So keep exploring, keep learning, and never stop being curious. បាទជំរាបសួរបងប្អូនអរគ្នាស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទជាបន្តទៀតក្នុងវីដេអូនេះខ្ញុំនឹងប្រាប់បងប្អូនអរគ្នាទាក់ទងទៅនឹងការធ្វើបែបតុក្កតាងាយៗបងប្អូនណាវីដេអូបែបតុក្កតាងាយៗខាងដើមវីដេអូបងប្អូនបានឃើញរួចរាល់ហើយគឺយើងធ្វើវីដេអូបែបហ្នឹងបងប្អូនណាតាមពិតទៅខ្ញុំព្យាយាមបញ្យល់ឬក៏បង្កើតវីដេអូបែបតុក្កតាហ្នឹងជាច្រើនសម្រាប់ចែករំលែកទៅបងប្អូនទាំងអស់គ្នាតែពិតទៅគ្មានគោលបំណងអីទេក្រៅពីបណ្ដោះគំនិតឬក៏បើកផ្លូវឲ្យបងប្អូនអស់គ្នាជាពិសេសបងប្អូនដៃថ្មីថាតើបងប្អូនអាចបង្កើត content អីបានខ្លះដើម្បីបង្ហោះចូលក្នុង YouTube បង្ហោះចូលក្នុង Facebook ដើម្បីយើងធ្វើការរកលុយបានបងប្អូនណាហ្នឹងហើយវិធីសាស្ត្រនៃការបង្កើតគឺមានច្រើនមានបែបសន្តានអ្វីសំខាន់គឺមានកម្រិតច្នៃប្រឌិតយើងប្រើប្រាស់តែប្រភេទ website មួយក៏យើងអាចចេញជារូបរាងវីដេអូផ្សេងជាច្រើនផងដែរហ្នឹងហើយអញ្ចឹងជាក់ស្ដែងបងប្អូនបានឃើញវីដេអូខាងដើមហ្នឹងគឺប្លែកអារម្មណ៍ខ្ញុំគិតថាបងប្អូនប្លែកហ្នឹងហើយអញ្ចឹងខ្ញុំនឹងបង្ហាញបងប្អូនអរគ្នាអំពីរបៀបនៃការធ្វើវីដេអូបែបហ្នឹងទាំងអស់គ្នាតែម្ដងអញ្ចឹងជំហានដំបូងគឺបងប្អូនត្រូវមានអីសិនគឺត្រូវតែមាន script សិនបងប្អូនណាខ្ញុំសូមបើកមុខកញ្ចក់បន្តិចក្នុងវីដេអូនេះគឺខ្ញុំធ្វើបែប content បរទេសបងប្អូនណារាល់ដងខ្ញុំធ្វើ content បែបខ្មែរយើងជាភាសាខ្មែរយើងប៉ុន្តែលើកនេះគឺយើងប្រើ content ជាភាសាអង់គ្លេស content សម្រាប់បរទេសអញ្ចឹងបើសិនបើបងប្អូនធ្វើ content បុកទៅស្រុកគេទៅអាមេរិកឬក៏ទៅអង់គ្លេសឬក៏ទៅប្រទេសណាដែលយើងគិតថាមានលុយថ្លៃអូខេបងប្អូនអាចធ្វើ content ជាភាសាបរទេសទៅអញ្ចឹងអ្នកស្រុកគេមើលអូខេយើងអាចបានលុយច្រើនមានន័យថាយើងបានថ្លៃបងប្អូនណាអូខេឥឡូវយើងមើលពីរបៀបនៃការធ្វើរាល់ step នីមួយៗទាំងអស់គ្នាតែម្ដងអញ្ចឹង step ទី1ខ្ញុំប្រើប្រាស់ជាមួយនឹង website Bing ដើម្បីធ្វើការ generate script ឲ្យខ្ញុំដើម្បីយើងយកទៅដាក់នៅក្នុងវីដេអូរបស់យើងបងប្អូនណាបងប្អូនអាចប្រើ AI website AI មួយណាក៏បានដែរសម្រាប់ generate នៅ script របស់យើងមិនថា Bing មិនថា Google Bard ឬក៏ GPT ឬក៏ website ផ្សេងៗដែលបងប្អូនអាចប្រើបានអូខេបងប្អូនប្រើមួយហ្នឹងទៅជាស្ដែងក្នុងវីដេអូនេះខ្ញុំប្រើ Bing ដើម្បីបង្ហាញបងប្អូនអរគ្នាយ៉ាងខាងក្រោមនេះគឺខ្ញុំនៅតែសេបែបនេះគឺ child learning video about various fish អូខេខ្ញុំចុច enter ដើម្បីឲ្យ generate script ឲ្យខ្ញុំយ៉ាងបងប្អូនរងចាំតិចមកអូខេបងប្អូនអញ្ចឹងបាន generate ជាមួយនឹង script ឲ្យយើងរួចរាល់អស់ហើយអញ្ចឹងខ្ញុំនឹង copy script នេះអូខេខ្ញុំ copy នេះអូខេខ្ញុំ copy តែម្ដងអូខេបន្ទាប់ពីយើង copy ហើយយើងត្រូវការ generate script នេះទៅជា voice over បងប្អូនណាហ្នឹងហើយទៅជាសំឡេង voice over ហ្នឹងហើយអញ្ចឹងយើងប្រើប្រាស់ website 11 lab អូខេដើម្បីធ្វើការ generate នៅ voice over ឲ្យយើងអូខេបងប្អូនអញ្ចឹងខ្ញុំប្រើប្រាស់ជាមួយនឹង website 11 lab ដើម្បីធ្វើការ generate voice over ឲ្យយើងពី script មិញណាដើម្បី generate ទៅជា voice over ទៅជាសំឡេងដើម្បីយើងដាក់ចូលទៅក្នុងវីដេអូរបស់យើងហ្នឹងហើយបងប្អូនអាចប្រើ website មួយណាក៏បានអាស្រ័យទៅលើបងប្អូនអរគ្នាទេប៉ុន្តែខ្ញុំគឺខ្ញុំប្រើ 11 lab នេះគឺងាយស្រួលសម្រាប់ខ្ញុំបងប្អូនណា
ចឹងបន្តមកគឺបងប្អូន pass skip ចូលមកខាងក្រោមនេះមកអូខេ pass skip ឡើងនឹងមកតមកគឺបងប្អូនជ្រើសរើសសំឡេងអូខេជ្រើសរើសសំឡេងយើងយកសំឡេងមនុស្សស្រី Before you put on a frown, make absolutely sure there are no smiles available. អូខេខ្ញុំយកសំឡេងនេះតែម្ដងអូខេបេឡានេះយើង voice setting គឺខ្ញុំយកធម្មតាបែបហ្នឹងអូខេយើងឡើយនេះគឺយើងយកអត់មានជ្រើសរើសអីទេយើងយកធម្មតាហ្នឹងតែម្ដងទៅបងប្អូនណាហ្នឹងហើយអូខេបងប្អូនបន្តមកគឺបងប្អូនធ្វើការចុច generate តែម្ដងអូខេបងប្អូនអញ្ចឹងយើងបានធ្វើការ generate រួចរាល់អស់ហើយតមកគឺបងប្អូនចុច download voice របស់យើងចេញមកអូខេចុច download file នេះមកអូខេរួចរាល់បងប្អូនណារួចរាល់អូខេបងប្អូនអញ្ចឹងបន្ទាប់ពីយើងgenerate នៅ voice over ហើយគឺយើងចូលមកក្នុង website Adobe Express នេះដើម្បីយើងធ្វើការបង្កើតនៅចលនាតុក្កតារបស់យើង scroll ចូលមកក្រោមគឺបងប្អូននឹងឃើញ animate from audio នេះបងប្អូនណាអូខេបងប្អូនចុចកន្លែងនេះមកបន្តមកត្រង់ចំណុចនេះគឺ character គឺសម្រាប់ឲ្យបងប្អូនធ្វើការជ្រើសរើសនៅតុក្កតារបស់យើងអូខេអញ្ចឹងខ្ញុំជ្រើសរើសយកតួអង្គមួយនេះអូខេតម្រងដែរបងប្អូនណាហ្នឹងហើយអូខេខ្ញុំដាក់កន្លែងនេះមកហ្នឹងហើយអូខេបន្តមកគឺខ្ញុំត្រូវការកំណត់លេខ3គឺយើងយកពណ៌បៃតងយ៉ាងហើយបងប្អូនណាបៃតងសាយគឺយើងយកសម្រាប់ YouTube អូខេបន្តមកគឺខ្ញុំ upload សំឡេងរបស់យើងចូលអូខេបងប្អូនយើងកំពុងតែ uploading នៅសំឡេងរបស់យើងហើយយើងបងប្អូនអាចរងចាំបន្តិចសិនអូខេបងប្អូនយើងបាន upload ទៅរួចរាល់អស់ហើយបន្តមកគឺបងប្អូនធ្វើការ download ចេញតែម្ដងអូខេបងប្អូនខ្ញុំគិតថាstep នីមួយៗខ្ញុំគិតថាបងប្អូនអាចនឹងទាន់អាចនឹងធ្វើបានបងប្អូនណាហ្នឹងហើយមិនលំបាកទេខ្ញុំព្យាយាមធ្វើបង្ហាញបងប្អូនអរគ្នាគឺតាម step យឺតមួយដើម្បីឲ្យបងប្អូនធ្វើការធ្វើបានទាំងអស់គ្នាអញ្ចឹងណាអូខេខ្ញុំគិតថាទាន់ខ្ញុំបន្តទៀតបងប្អូនណាអញ្ចឹងជំហានបន្ទាប់គឺខ្ញុំត្រូវការចូលនៅក្នុង website Free Pick ដើម្បីធ្វើការ download ជា background មួយដើម្បីយើងដាក់ចូលនៅក្នុងវីដេអូរបស់យើងអូខេខ្ញុំដាក់ថា under the sea អូខេយើងជ្រើសរើស background មួយមកអូខេខ្ញុំយក background មួយនេះបងប្អូនយកមួយណាក៏បានដែរអាស្រ័យទៅលើបងប្អូនអស់គ្នាទេហ្នឹងហើយបងប្អូនស្រឡាញ់មួយណាបងប្អូនយកមួយហ្នឹងបងប្អូនណាអញ្ចឹងខ្ញុំយកមួយនេះតែម្ដងបងប្អូនណាយកមួយនេះមកអូខេខ្ញុំចុច download អូខេបងប្អូនអញ្ចឹងបន្ទាប់ពីយើង download រួចរាល់ហើយយើងចូល website មួយទៀតដែលមានឈ្មោះថា Canvas អូខេ design អូខេខ្ញុំគិតថាបងប្អូនស្គាល់ website នេះហ្នឹងហើយCanva នេះគឺជួយសម្រួលការងារយើងច្រើនមែនទែនគ្រប់បែបគ្រប់យ៉ាងទាំងអស់តែម្ដងហ្នឹងហើយអូខេបន្តមកគឺបងប្អូនចុចកន្លែង create design នេះបន្តមកខ្ញុំយកជាប្រភេទវីដេអូបន្តមកខ្ញុំ upload background ដែលយើងបាន download មិញហ្នឹងអូខេខ្ញុំចុច upload នេះមកអូខេរួចរាល់អូខេខ្ញុំចាប់ទាញខ្ញុំដាក់តា set to background អូខេរួចរាល់បន្តមកគឺបងប្អូនចូលមកកន្លែង element នេះយើង search ស្វែងរកពាក្យថាanimate fish បងប្អូនណាអូខេយើងចុចនេះមកអូខេយើងចុចកន្លែង see all នេះអូខេយើងមើលអូខេខ្ញុំយក animate មួយនេះអូខេមួយយ៉ាងដែរបងប្អូនណាហ្នឹងហើយដាក់ទុយតិចមកអូខេខ្ញុំដាក់កន្លែងនេះហ្នឹងហើយឬក៏បងប្អូនចង់បានមួយនេះទៀតក៏បានដែរអាស្រ័យទៅលើបងប្អូនអស់គ្នាទេហ្នឹងហើយដាក់ទុយតិចមកដាក់ឡើងនេះហ្នឹងហើយអូខេយើងមើលទៀតមកបើសិនបើបងប្អូនចង់បានទៀតអូខេទៀតមកអូខេខ្ញុំយកមួយនេះអូខេសំខាន់គឺបងប្អូនឆ្នៃខ្លួនឯងអញ្ចឹងខ្ញុំយកទៀតខ្ញុំដាក់ថាplan អូខេមួយនេះអូខេអូខេបងប្អូនអញ្ចឹងយើងដាក់ខ្ញុំ search មួយទៀតខ្ញុំដាក់ថា animate c អូខេអូខេបងប្អូនខ្ញុំយកមួយនេះ
ខ្ញុំដាក់ទូតិចមកត្រីនេះខ្ញុំដាក់កន្លែងនេះត្រីខ្ញុំដាក់កន្លែងនេះអូខេបងប្អូនមួយយ៉ាងដែរបងប្អូនណាមួយយ៉ាងដែរតើហ្នឹងហើយអូខេខ្ញុំរកបន្តទៀតមកអូខេបងប្អូនខ្ញុំគិតថាអូខេហើយប៉ុណ្ណឹងគឺអាចទទួលយកបានហើយហ្នឹងហើយយើងមាន background animate ប៉ុណ្ណេះគឺអែមតែម្ដងហ្នឹងហើយបងប្អូនអាចច្នៃបន្ថែមអាស្រ័យទៅលើការរៀបចំរបស់បងប្អូនទេមើលទៅឲ្យសមឲ្យស្អាតអញ្ចឹងណាអូខេបើសិនបើអូខេហើយគឺយើងចុចកន្លែង share កន្លែងនេះតមកគឺបងប្អូនចុចកន្លែង download តមកគឺបងប្អូនចុច download តែម្ដងអូខេបងប្អូនយើងបាន download វីដេអូ background របស់យើងរួចរាល់ហើយពី website Canva នេះដែលយើងបាន design ហ្នឹងអូខេជំហានបន្ទាប់គឺយើងត្រូវការ edit វីដេអូដើម្បីចេញជាសម្រេចផលិតផលតែម្ដងអូខេឥឡូវយើងទៅ edit វីដេអូទាំងអស់គ្នាអូខេបងប្អូនអរគ្នាយើងខ្ញុំប្រើប្រាស់ជាមួយនឹងកម្មវិធី CapCut ដើម្បីធ្វើការ edit វីដេអូរបស់យើងអូខេខ្ញុំ import វីដេអូរបស់យើងចូលអូខេខ្ញុំចាប់ទាញវីដេអូរបស់យើងចូលជា background អូខេតាក់ទងទៅនឹងទំហំគឺខ្ញុំយក16:9សម្រាប់ដាក់ YouTube អូខេបន្ទាប់មកយើងចាប់ទាញវីដេអូតួអង្គរបស់យើងចូលអូខេបែបនេះអូខេអូខេបងប្អូនអញ្ចឹងបន្ទាប់មកគឺយើងត្រូវការលុប background ផ្ទៃខៀវនេះចេញខ្ញុំយក cut out chroma key មកចម្លងពណ៌អូខេខ្ញុំដាក់ចេញអូខេបងប្អូនហ្នឹងហើយជាការស្រេចអញ្ចឹងស៊ីងសេរីតិចមកអូខេបងប្អូនអញ្ចឹងជាការស្រេចឃើញទេបងប្អូនហ្នឹងខ្ញុំបង្រួម background របស់យើងតិចមកហ្នឹងហើយឃើញទេហ្នឹងហើយជាការស្រេចហ្នឹងហើយតែប៉ុណ្្នឹងទេបងប្អូនតែប៉ុណ្្នឹងទេគឺយើងអាច upload ចូលក្នុង YouTube upload ចូលក្នុង Facebook បានដែរឃើញទេអត់មានអីស្មុគស្មាញទេរាល់ step នីមួយៗខ្ញុំព្យាយាមមកបង្ហាញបងប្អូនអរគ្នាបែបងាយស្រួលមែនទែនដើម្បីយើងអាចផលិតវីដេអូបានជាពិសេសយើងអាចផលិតវីដេអូសម្រាប់បរទេសបានទៀតបងប្អូនណាហ្នឹងហើយពិសេសមែនទែនអូខេបើសិនបើបងប្អូនគិតថាអូខេហើយគឺបងប្អូនត្រូវការ export តែម្ដងអូខេចុច export ឡើងនេះមកតមកគឺបងប្អូនធ្វើការ export តែម្ដងអូខេបងប្អូនអញ្ចឹងជាការស្រេចយើងបាន export នៅវីដេអូរបស់យើងរួចរាល់ហើយតមកយើងអាច upload ចូលក្នុង YouTube ឬក៏ Facebook របស់បងប្អូនដើម្បីធ្វើការរកលុយបានហើយបងប្អូនណាហ្នឹងហើយអូខេបងប្អូនអញ្ចឹងខ្ញុំមានប៉ុណ្ណឹងដើម្បីចែករំលែកបងប្អូនអរគ្នា step នីមួយៗខ្ញុំគិតថាបងប្អូនតន់បងប្អូនអាចធ្វើបានដើម្បីឲ្យសម្រេចនៅវីដេអូបែបតុក្កតាមួយហ្នឹងហើយសម្រាប់យើងដាក់នៅបរទេសទៀតបងប្អូនណាហ្នឹងហើយអូពិសេសមែនទែនបងប្អូនណាហ្នឹងហើយអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនពេញចិត្តវីដេអូមួយនេះហើយបងប្អូនអាចធ្វើបានទាំងអស់គ្នាអរគុណគ្រប់លាជួបគ្នានៅវីដេអូក្រោយ